ចាំតោះញឹមនាំអ្នកនាងទៅទស្សនាការជិះរថភ្លើងកំសាន្តលេងក្នុងរាជធានីភ្នំពេញ ខ្សែរថភ្លើងជិះកំសាន្តលេងក្នុងរាជធានីភ្នំពេញគឺយើងមានតែក្នុងថ្ងៃសៅរ៍និងអាទិត្យទេហើយបងប្អូនទាំងអស់គ្នាអាចមកធ្វើដំណើរមកស្ថានីយ៍រថភ្លើងនៅពេលប្រកបបានពេលថ្ងៃក៏បានដែលតាមខ្ញុំដឹងដូចជាពេលថ្ងៃគេមានម៉ោង 2 3 4 និង 5 អញ្ចឹងពេលដែលមកអ្នកនរអាចទិញសំបុត្រក្នុងការជិះកំសាន្តលេងបានហើយរយៈពេលប្រហែលជាង1 ម៉ោងជាងដែលយើងអាចទស្សនាបាននៅទេសភាពជុំវិញដងផ្លូវរថភ្លើងផ្ទះប្រជាពលរដ្ឋតាមព្រំទាំងវាលស្រែដ៏ស្រស់ស្អាតផងដែរអញ្ចឹងបើអត់ដឹងថាថ្ងៃទឹកនឹងទៅណាទេអាចមកជិះកំសាន្តលេងបានហើយចំណាយសំបុត្រវិញគឺម្នាក់ត្រឹមតែ 5,200 ទៅប៉ុណ្ណោះហើយបើសិនជាបងប្អូនអាចបានទិញកន្លែងកាហ្វេរថភ្លើងក៏គេនឹងមានចុះថ្លៃតាមនឹងហើយខ្ញុំឈីទៅគឺនៅពេលល្ងាចម៉ោង 5 ហើយខ្សែចុងក្រោយហើយមកដល់វិញគឺពេលយប់យើងអាចនៅមើលទេសភាពបានដដែលអញ្ចឹងកុំភ្លេចណាសាកល្បងតអស់គ្នាផ្លែអារម្មណ៍យ៉ាងដែរ